នេះជារឿងហួសចិត្តមួយដែលប្រទេសអ្នកមានកំពុងធ្វើទៅលើប្រជាពលរដ្ឋរបស់ខ្លួនបងប្អូនដោយស្ដេចថៃបានឧបត្ថម្ភទៅដល់អ្នកដែលស្លាប់ដោយសារគ្រោះទឹកជំនន់ហ្នឹងបងប្អូនគឺម្នាក់ 20,000 បាត 20,000 បាតគឺស្មើនឹង$630បងប្អូនគឺប្រហាក់ប្រហែលហ្នឹងបាទហើយប្រទេសអ្នកមានឧបត្ថម្ភតែប៉ុណ្្នឹងទេអីបងប្អូនអញ្ចឹងអ្នកដែលស្លាប់ដោយសារទឹកជំនន់នៅប្រទេសថៃនៅខេត្តស្អីយ៉ាត់ស្អីគេយ៉ាត់បាទហាត់យ៉ៃហាត់យ៉ៃហ្នឹងគឺខ្ទង់100អ្នកជាងបាទអ្នកស្លាប់អញ្ចឹងចំណាយម្នាក់$630បងប្អូនហើយ100អ្នកជាងអស់តែ60,000ហ្នឹងបាទហើយឮថាអួតថាប្រទេសអ្នកមានមិនក៏ឧបត្ថម្ភជាបរិបទដែលស្លាប់តិចម៉េះបងប្អូនបើគិតទៅម្នាក់$600ហ្នឹងចាញ់ម្ចាស់ brand ស្រុកខ្មែរហ្មងបាទម្ចាស់ brand ស្រុកខ្មែរម្ចាស់ brand លេម្នាក់ចុះក៏បាទមានលុយលើហ្នឹងដែរបងប្អូនហ៎មិនចំបាច់ទៅដល់ប្រទេសអ្នកមានទេសូម្បីតែម្ចាស់ brand ធម្មតាក៏គេមានលុយប៉ុណ្ណឹងដែរជាពលរដ្ឋគេក៏ប្រឹងអួតមែនថាប្រទេសគេអ្នកមានស៊ីវិល័យអីណាឌីលថាខ្មែរក្រអីណាណៃហើយចុះអ្នកមានមិនក៏ឧបត្ថម្ភអ្នកដែលស្លាប់ត្រឹមតែ$600ជាងចឹងបាទជីវិតជាពលរដ្ឋឯក៏នេះមែនបាទបងប្អូននឹងហើយមែនតើស្ដេចថៃហ្នឹងគឺជាប់ចំណាត់ថ្នាក់ជាស្ដេចតែមានលុយច្រើនដែរនៅលើពិភពលោកបងប្អូនបាទដូចជាមានលុយរហូតដល់ទៅ70,000 លានដុល្លារបាទចន្លោះពី70ទៅ80,000 លានដុល្លារហើយដល់ពេលប្រជាពលរដ្ឋស្លាប់លេងឧបត្ថម្ភតែម្នាក់$600បងប្អូនអត់ហើយ70,000 លានដុល្លារមិនតិចណាហើយចំណាយតែ$60,000ហ្នឹងម៉ែអើយក៏រីម៉ែលោកអើយបាទហើយចំណាយតែ$60,000ចំណាយចង់ចំណាយគួរចំណាយ$6 លានបានត្រូវបងប្អូនបាទ$6 លានចែកនឹង100 200នាក់ចុះក៏បានម្នាក់3-4ម៉ឺនដែរបងប្អូនណាចឹងហ៎3-4ម៉ឺនចឹងហ៎បាទប៉ុណ្ណឹងបន្សំតិចហើយលេងចំណាយតែម្នាក់$600ហើយធ្វើដូចអត់លុយម៉ែអើយលុយរហូតដល់70-80,000 លានដុល្លារលេងចាយទៅលើប្រជាពលរដ្ឋតែប៉ុណ្ណឹងបងប្អូនបាទបើសិនឧបត្ថម្ភប៉ុណ្ណឹងកុំតាំងខ្លួនឯងជាអ្នកមានបាទជាប្រទេសអ្នកមានបាទព្រោះប្រទេសអ្នកក្ររបស់ខ្ញុំសម្រាប់ម្ចាស់ brand ទូចតាចក៏មានលុយកម្រិតហ្នឹងដែរបាទក៏មានលុយឧបត្ថម្ភរហូតដល់កម្រិតហ្នឹងដែរបាទអាចលើសហ្នឹងទៀតនិយាយមែនបាច់តាំងខ្លួនជាអ្នកមានទេក៏មានលុយឧបត្ថម្ភទៅដល់អ្នកជនរងគ្រោះច្រើនជាងហ្នឹងដែរមែនទេបងប្អូនបាទគឺហួសចិត្តមែនតើបងប្អូនគាត់ខ្ញុំឃើញព័ត៌មានមួយហ្នឹងបាទមានលុយរហូតដល់70,000 លានដុល្លារហើយលេងឧបត្ថម្ភម្នាក់$600 Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ